រោសៀចងកានឯងវាដូចជាបងអូនចដូនមួយបងអូនថ្លៃគ្នាអូនទីរោមានថ្មនាំកូនកូនមកលេងដុំថ្មអើកូនកូនក៏ឈូសឲ្យអស់បានជាហៀងទុកមួយជាហៀងមកភាសាទៀតហៅមកលុយភាសាទៀតថ្ងៃបាត់អត់ដែរឃើញទៅវេលុយជាសោះលមុនវាអាសាវេលុយទៅវិញដង1,000 2,000I'm sorry.
មស្រីវាលោកប៉ាន់ទេសិទ្ធិការតលូងដើរជាមួយវាគ្មានដឹងតកូនទេបងប្អូនអឺឲ្យត្រឹមវានៅតែស្អាតហ៎ហើយវាសាខានៅតែមិនចេះធ្វើខ្លួនបាយ៉ាងនោះទេតាមមុនអត់ចេះធ្វើខ្លួនវាខូចឆ្នាំហ្នឹងឯងចេះធ្វើខ្លួនហ្នឹងឯងខូចចិត្តខ្លាំងពេកស្នាក់វាដែរហ្នឹងមិនបានចេះតែមិនត្រូវគ្នាដែលលោដែរគាត់គេក៏គេតែកូននោះដល់កន្លែងចាំងថ្មនោះខ្ញុំបានមកចូលដល់នេះវិញបើទៅណាឃើញទេសភាពអត់គុនហ្វេនោះបើសិនជាគេធ្វើសប៉ានិមិត្តធ្វើមានទឹកអីហូរមកពីលើមួយទៀតលុយនេះឃើញណាគេផុស Facebook ថាមានអង្គការណាអ្នកវិនិយោគទុំនឹងចិនក៏អីដែរក្រុមហ៊ុនណាគេមកវិនិយោគអីគេចាប់ដើមវិនិយោគចាប់ដើមលក់សុវត្ថិយោលុយហើយដល់ព្រៃជីឡានពីស៊ីមរៀបមកមើលដុំថ្មបាត់ឡានពីទៀតឆើងអញ្ចឹងតែឆ្ងាយមកណែពីចាស់គ្រូចាប់បងថ្មនេះមកពីក្រោយ
Thank you.